បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់រូបខ្ញុំអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងមកបង្ហាញជូនបងប្អូនទាំងអស់គ្នាជាមួយនឹងកម្មវិធីមួយដែលមានឈ្មោះថា Gamee អញ្ចឹងកម្មវិធីនេះគឺបងប្អូនទាំងអស់គ្នាអាចធ្វើការរកទឹកប្រាក់បានដោយគ្រាន់តែបងប្អូនចូលមកធ្វើការ link game និងធ្វើការបង្វិលកងតែប៉ុណ្ណោះហើយបងប្អូនទាំងអស់គ្នាក៏អាចរកទឹកប្រាក់តាមមួយរបៀបទៀតគឺតាមរយៈការណែនាំមិត្តភ័ក្តិទៅពេលបងប្អូនទាំងអស់គ្នាណែនាំមិត្តភ័ក្តិបានម្នាក់គឺបងប្អូនទទួលបានទឹកប្រាក់ចំនួន10សេនហើយជាមួយនឹងសន្លឹកឆ្នោតចំនួន500សន្លឹកឆ្នោតហើយសន្លឹកឆ្នោតនេះទៀតគឺយើងទុកសម្រាប់ទៅចាប់ឆ្នោតសងសំណាងដែលរង្វាន់វាគឺមានចាប់ពីរង្វាន់ប្រចាំថ្ងៃគឺក្នុងមួយថ្ងៃគឺចំនួន$1212ហើយបាទអញ្ចឹងរង្វាន់គឺវាឡើងរហូតលុះត្រាតែមានអ្នកឈ្នះទើបរង្វាន់នេះវាចុះឡើងវិញហើយចំពោះរង្វាន់ប្រចាំសប្តាហ៍វិញគឺចំនួន$1887ហើយរង្វាន់នេះគឺគេចាប់រៀងរាល់សប្តាហ៍អានេះគឺជា game មួយដែលល្អមែនទែនគឺយើងអាចធ្វើការរកទឹកប្រាក់បានផងហើយយើងក៏អាចសងសំណាងជាមួយវាបានផងដែរហើយនៅមានរង្វាន់ផ្សេងទៀតដែលនៅក្នុង game នេះផងដែរដូចជារង្វាន់ទឹកប្រាក់ចាប់ពី$10រហូតដល់$100តែគ្រាន់តែបងប្អូនទាំងអស់គ្នាចូលទៅធ្វើមើលការមើលវីដេអូផ្សាយពាណិជ្ជកម្មតែប៉ុណ្ណោះនោះបងប្អូនទាំងអស់គ្នានឹងទទួលបានជាលេខកូដហើយលេខកូដនេះទៀតគឺយើងគេទុកសម្រាប់ចាប់ឆ្នោតណាទៅពេលគេយកលេខកូដរបស់យើងទៅក្លុកទៅចំលេខកូដរបស់យើងគឺយើងនឹងទទួលបានទឹកប្រាក់ចាប់ពី$10រហូតដល់$100ហើយនៅរង្វាន់ផ្សេងទៀតដែលខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នានៅបន្តិចទៀតនេះហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចាប់អារម្មណ៍នៅក្នុងការដំឡើងហ្គេមនេះយកមកលេងនៅលើទូរស័ព្ទដៃរបស់យើងបងប្អូនអាចចុចទៅលើ link ដែលខ្ញុំនឹងដាក់ជូនបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំពីរបៀបនៃការចុះឈ្មោះដើម្បីដំឡើងហ្គេមនេះយកមកលេងលើទូរស័ព្ទដៃរបស់យើងតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំគឺបងប្អូនទាំងអស់គ្នានឹងឃើញសញ្ញាព្រួយមួយបន្តទៀតបងប្អូនចុចនៅលើវាបាទបន្តមកទៀតគឺបងប្អូននឹងឃើញនៅត្រង់ចំណុច description ខ្ញុំនឹងដាក់ពាក្យថាចុចនៅលើ link ដើម្បីធ្វើការដំឡើងកម្មវិធីបាទអញ្ចឹងបងប្អូននឹងឃើញសញ្ញា QQ អក្សរ QQ ហ្នឹងបងប្អូនចុចនៅលើវាមកបន្តទៀតវានឹងបង្ហាញជាមួយនឹង browser ដែលអាចយើងធ្វើការចុះឈ្មោះដំឡើង app នេះយកមកលេងលើទូរស័ព្ទដៃរបស់យើងបាទអញ្ចឹងបងប្អូនអាចជ្រើស browser មួយណាក៏បានដែរដែលមានលើទូរស័ព្ទដៃរបស់បងប្អូនបាទអញ្ចឹងបន្ទាប់ពីបងប្អូនអស់នេះចុចនៅលើ browser នឹងរួចរាល់ហើយគឺវានឹងនាំយើងចូលមកក្នុងទម្រង់នៃការដំឡើង app នេះតែម្ដងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចុចលើពាក្យថា install ឬក៏ដំឡើងមកដើម្បីយើងធ្វើការ download app មួយនេះយកមកលេងនៅទូរស័ព្ទដៃរបស់យើងហើយបងប្អូនចំណាយពេលប្រហែលជា1នាទីគឺ app នឹងធ្វើការដំឡើងរួចរាល់បាទអញ្ចឹងបន្ទាប់ពីយើងធ្វើការដំឡើង app នេះរួចរាល់ហើយបងប្អូននឹងឃើញពាក្យមួយដែលគេដាក់ថា open ឬក៏ដំឡើងបាទអញ្ចឹងបងប្អូនអាចចុចទៅលើវាមកដើម្បីយើងចូលទៅធ្វើការចុះឈ្មោះជាមួយ app នេះជាមុនសិនមុននឹងយើងឈានចូលទៅដល់វិធីនៃការរកប្រាក់ជាមួយវាបាទអញ្ចឹងបងប្អូនអាចចុចលើពាក្យថា open នេះមកបន្តទៀតវានឹងនាំបងប្អូនចូលមកក្នុងទម្រង់ដើមឬក៏ទម្រង់នៃការចុះឈ្មោះដំបូងជាមួយ app នេះតែម្ដងបាទអញ្ចឹងចំពោះ app នេះគឺយើងអាចធ្វើការចុះឈ្មោះបានពីររបៀបគឺរបៀបទី1គឺបងប្អូនទាំងអស់គ្នាអាចធ្វើការចុះឈ្មោះជាមួយនឹង Facebook ហើយរបៀបទី2បងប្អូនអាចធ្វើការចុះឈ្មោះជាមួយនឹង Gmail account របស់យើងបាទអញ្ចឹងចំពោះ app នេះគឺខ្ញុំសូមណែនាំឲ្យបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះជាមួយ Gmail account របស់យើងតែម្ដងទៅព្រោះថាវាមានសុវត្ថិភាពខ្ពស់ហើយ app នេះគឺជា app ដែលល្អប្រសិនបើយើងឈ្នះរង្វាន់ធំពិតមែនក៏យើងអាចធ្វើការ confirm ឬក៏អាចតាក់ទងគ្នាតាមរយៈ Facebook សំទោសតាមរយៈ Gmail account ល្អជាងតាមរយៈ Facebook បាទអញ្ចឹងបងប្អូនអាចធ្វើការចុចលើ continue with Google នេះមកហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់មាន account Gmail ទេបងប្អូនអាចចូលទៅមើលពីវិធីនៃការដំឡើងឬក៏បង្កើត account Gmail ដែលខ្ញុំនឹងដាក់ link នៅខាងក្រោមវីដេអូរបស់ខ្ញុំផងដែរឬបងប្អូនទាំងអស់គ្នាដែលពិបាកមែនទែននៅក្នុងការបង្កើត account Gmail បងប្អូនអាចជ្រើសយកវិធីចុះឈ្មោះតាមរយៈ Facebook តែម្ដងទៅបាទអញ្ចឹងសម្រាប់ខ្ញុំសូមជ្រើសយកវិធីចុះឈ្មោះតាមរយៈ account Gmail បាទអញ្ចឹងចុចលើពាក្យថា continue with Google បន្តមកទៀតគឺវានឹងបង្ហាញជាមួយនឹង Gmail account ដែលយើងអាចធ្វើការចុះឈ្មោះជាមួយវាបានសម្រាប់បងប្អូនទាំងអស់គ្នាដែលមាន account Gmail តែមួយគឺមិនមានវិបាកទេក្នុងការចុះឈ្មោះហើយសម្រាប់ខ្ញុំមានទូរស័ព្ទដៃរបស់ខ្ញុំគឺមាន account Gmail ច្រើនអញ្ចឹងខ្ញុំសូមជ្រើសយក account Gmail មួយដើម្បីធ្វើការចុះឈ្មោះលេងជាមួយនឹង app Gamee នេះតែម្ដងបាទអញ្ចឹងបន្ទាប់ពីយើងធ្វើការចុះឈ្មោះជាមួយវារួចរាល់ហើយគឺយើងទទួលបានចំនួន500សន្លឹកឆ្នោតបាទអញ្ចឹងចំពោះសន្លឹកឆ្នោតនេះគឺបានសម្រាប់តែបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះតាមរយៈ link របស់អ្នកណែនាំតែប៉ុណ្ណោះបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចុចនៅលើ link ណែនាំរបស់ខ្ញុំគឺបងប្អូនទាំងអស់គ្នានឹងទទួលបានចំនួន500សន្លឹកឆ្នោតបាទអញ្ចឹងមកដល់ចំណុចនេះបងប្អូនគ្រាន់តែចុចលើពាក្យថា claim ticket នេះមកបាទអញ្ចឹងបងប្អូននឹងឃើញទម្រង់បែបនេះបាទអញ្ចឹងនៅពេលយើងធ្វើការចុចយកស្លឹកឆ្នោតទាំង500នេះហើយគឺវានឹងបង្ហាញយើងនៅក្នុងទម្រង់បែបនេះគឺគេបានបញ្ជាក់បងប្អូនថាយើងនឹងអាចមានឱកាសក្នុងការឈ្នះរង្វាន់ធំចាប់ពីទឹកប្រាក់ឬរហូតដល់$1800នោះបាទអញ្ចឹងគឺឱកាសហ្នឹងគឺបើសិនមកគេចាប់ឆ្នោតទៅ
ចំ account របស់យើងគឺយើងទទួលបានទឹកប្រាក់នេះតែម្ដងហើយរង្វាន់គឺមានរង្វាន់ប្រចាំថ្ងៃរហូតដល់រង្វាន់ប្រចាំសប្តាហ៍បាទអញ្ចឹងរង្វាន់ប្រចាំថ្ងៃគឺជាទូទៅគឺចាប់ពី$112ឡើងទៅប៉ុន្តែឥឡូវដោយសារតែអត់ទាន់មានអ្នកឈ្នះគឺរង្វាន់នឹងវាឡើងរហូតដល់$1200ជាងហើយបាទអញ្ចឹងមកដល់ចំណុចនេះបងប្អូនគ្រាន់ចុចលើពាក្យថា got it នេះមកបាទគឺវានឹងនាំយើងចូលមកក្នុងទម្រង់នៃ app នេះតែម្ដងហើយខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការរកសន្លឹកឆ្នោតឬក៏រកទឹកប្រាក់ម្ដងមួយនៅក្នុង app នេះតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលទើបតែចុះឈ្មោះដំបូងគឺនៅខាងលើនេះគឺយើងអត់ទាន់មានទឹកប្រាក់ទេប៉ុន្តែបងប្អូនទទួលបានចំនួន500សន្លឹកឆ្នោតនៅពេលបងប្អូនចុះឈ្មោះតាមលីងអ្នកណែនាំណាបាទអញ្ចឹងដោយសារតែខ្ញុំលេងខ្លះហើយអញ្ចឹងខ្ញុំបានទឹកប្រាក់ចំនួន$1.35 សេនហើយចំពោះទឹកប្រាក់ហ្នឹងគឺចំនួន$10គឺយើងអាចដកបានហើយចំពោះវិធីដកគឺខ្ញុំនឹងប្រាប់បងប្អូននៅពេលក្រោយបាទអញ្ចឹងយើងឈានមកចូលដំបូងគឺសម្រាប់បងប្អូនគ្នាដែលចង់បានទឹកប្រាក់គឺបងប្អូនអាចចូលមកក្នុងចំណុចពាក្យថា spin now នេះបាទអញ្ចឹងនេះគឺជាវិធីនៃការរកទឹកប្រាក់ទី1បងប្អូនចុចលើវាមកបងប្អូននឹងឃើញពីចំនួននៃកន្លែងយើងធ្វើការ spin ណាមកកន្លែងហ្នឹងគឺបងប្អូនគ្នាអាចធ្វើការ spin មកបាទដោយសារខ្ញុំបានធ្វើការ spin ហើយកន្លែងនេះវាអស់តែម្ដងបាទអញ្ចឹងគឺបងប្អូន spin ប្រហែលជាបាន 3-4 ដងគឺបងប្អូនទទួលបានទឹកប្រាក់ចំនួន$1ហើយបាទអញ្ចឹងសម្រាប់បងប្អូនដែលចុះឈ្មោះដំបូងគឺយើងទទួលបានទឹកប្រាក់$1ភ្លាមៗតែម្ដងប៉ុន្តែក៏ទាមទារយើងធ្វើការ spin ណាបាទអញ្ចឹងហើយកន្លែង spin ហ្នឹងក៏យើងអាចធ្វើការចុចបានរហូតផងដែរដល់គ្រាន់តែបងប្អូនអរគ្នាចូលធ្វើការមើលវីដេអូផ្សាយពាណិជ្ជកម្មតិចទៅបន្ទាប់ពីបងប្អូនមើលចប់បងប្អូនចុចខ្វែងវាមកគឺបងប្អូនអាចធ្វើការ spin បានបន្តទៀតហើយបាទវាមិនជារឿងចម្លែកទេសម្រាប់ app រកលុយគឺតែងតែមានវីដេអូផ្សាយពាណិជ្ជកម្មហើយអញ្ចឹងបងប្អូនមើលវាប្រហែលជា30សេកុងទៅបងប្អូនចុចខ្វែងមកគឺបងប្អូនទទួលបានការរង្វិលបន្ថែមហើយបាទអញ្ចឹងនេះគឺជារបៀបនៃការរកទឹកប្រាក់ទី1ហើយយើងអាច log in គឺរហូតដល់7ថ្ងៃបាទ log in នេះគឺយើងទទួលបានស្លឹកឆ្នោតផងដែរបាទនៅពេលបងប្អូននេះគឺជារបៀបនៃការរកទឹកប្រាក់ទី1ហើយចំពោះការរកទឹកប្រាក់ទី2គឺការ invite friend បងប្អូនចុចកន្លែងពាក្យថា invite នេះមកបាទបងប្អូននឹងឃើញកន្លែងនេះនៅពេលបងប្អូនចង់ណែនាំមិត្តភ័ក្តិគឺបងប្អូនទាំងអស់គ្នាអាចយក link ដែលយើងបានធ្វើការខាងក្រោមនេះបាទនេះគឺជា link របស់យើងណាបងប្អូនអាច share link នេះទៅបងប្អូនចុចលើពាក្យថា share invite link នេះមកបន្ទាប់មកទៀតបងប្អូននឹងឃើញពីបណ្ដាញសង្គមផ្សេងដែលបងប្អូនទាំងអស់គ្នាអាចធ្វើការណែនាំមិត្តភ័ក្តិរបស់យើងបងប្អូនអាចធ្វើការ share វាតាមរយៈ Facebook ក៏បានតាមរយៈ Telegram ឬក៏តាម chat Messenger ក៏បានដែរបើបងប្អូនទាំងអស់គ្នាពូកែណែនាំមិត្តភ័ក្តិគឺបងប្អូនទាំងអស់គ្នាទទួលបានទឹកប្រាក់កាន់តែច្រើនជាមួយវាបាទអញ្ចឹងនៅពេលយើងណែនាំមិត្តភ័ក្តិបានម្នាក់គឺយើងទទួលបានទឹកប្រាក់ចំនួន10សេនហើយចំនួនសន្លឹកឆ្នោតរបស់យើងគឺចំនួន500សន្លឹកឆ្នោតបាទអញ្ចឹងនេះគឺវិធីនៃការរកទឹកប្រាក់ទី2ឥឡូវខ្ញុំនឹងបង្ហាញបងប្អូនជាមួយវិធីនៃការរកទឹកប្រាក់ទី3បងប្អូនអាច scroll ចុះមកក្រោមមកបងប្អូននឹងឃើញ game បាទអញ្ចឹង game ខាងក្រោមទាំងអស់ហ្នឹងគឺសុទ្ធសឹងតែជា game ដែលបងប្អូនអាចលេងដើម្បីទទួលបានសន្លឹកឆ្នោតបាទបងប្អូនចុចទៅលើវាមកឧទាហរណ៍ថា game នេះមកបងប្អូនចុចលើវាមកបងប្អូនលេងមានបន្ទុះទៅបងប្អូនទទួលបានសន្លឹកឆ្នោតបាទអញ្ចឹងនេះគឺជាវិធីនៃការរកទឹកប្រាក់ទី3ជាមួយនឹង app មួយនេះបាទឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយនឹងវិធីនៃការរកទឹកប្រាក់ទី4បាទអញ្ចឹងបងប្អូនចុចកន្លែង price នេះមកខាងក្រោមរូបសញ្ញាដុល្លារនេះមកបន្ទាប់មកទៀតបងប្អូននឹងឃើញកន្លែងនេះបាទខាងក្រោមនេះគឺជាកន្លែងដែលយើងអាចធ្វើការផ្សងសំណាងហ្នឹងគឺទាមទារបងប្អូនទាំងអស់គ្នាមើលវីដេអូផ្សាយពាណិជ្ជកម្មគឺបងប្អូនទទួលបានស្លឹកឆ្នោតឥឡូវខ្ញុំនឹងបង្ហាញបងប្អូនពីរង្វាន់ធំ$100សិនដើម្បីយើងទទួលបានលេខកូដនេះលេខកូដខាងក្រោមដូចខ្ញុំអញ្ចឹងណាបាទលេខកូដហ្នឹងនៅពេលគេយកលេខកូដរបស់យើងទៅក្លុកចំលេខកូដរបស់យើងគឺយើងទទួលបានជាទឹកប្រាក់ចំនួន$100បាទអញ្ចឹងបងប្អូនដើម្បីទទួលបានលេខកូដហ្នឹងគឺបងប្អូនទាំងអស់គ្នាអាចចុចនៅត្រង់ចំណុចនេះមកណាបងប្អូនចុចកន្លែងសញ្ញាសួរនេះមកបន្តមកទៀតគេឲ្យបងប្អូនទាំងអស់គ្នាមើលវីដេអូផ្សាយពាណិជ្ជកម្មបាទយើងអាចចុចកន្លែងហ្នឹងក៏បានឬក៏យើងអាចចុចទៅលើសញ្ញាសួរនេះក៏បានដែរបងប្អូនចុចលើសញ្ញាសួរគឺបងប្អូននឹងឃើញពីវីដេអូផ្សាយពាណិជ្ជកម្មនេះហើយវីដេអូនេះគឺចំណាយពេលប្រហែលជា30សេកុងបាទនៅពេលបងប្អូនមើលចប់បងប្អូនអាចចុចខ្វែងវាចោលមកនៅត្រង់ចំណុចខាងលើនេះបាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាមើលវីដេអូផ្សាយពាណិជ្ជកម្មចប់ម្ដងបងប្អូនអាចចុចខ្វែងនៅចំណុចខាងលើនេះមកគឺបងប្អូននឹងឃើញជាលេខកូដរបស់យើងបាទបងប្អូនឃើញលេខកូដរបស់យើងវាលោតឡើងហើយអញ្ចឹងនៅពេលនាទីខាងលើម៉ោងខាងលើគឺចំនួន1ម៉ោង30 1ម៉ោង3នាទីហ្នឹងនៅពេលដល់រយៈពេលហ្នឹងគឺបងប្អូនទាំងអស់គ្នាអាចចុច claim បាទវានឹងលោតពាក្យ claim ខាងលើនេះបាទលោតពាក្យថា claim ខាងលើហ្នឹងមកយើងចុច claim មកបើសិនបើចំលេខកូដរបស់យើងគឺយើងទទួលបានទឹកប្រាក់ចំនួន$100តែម្ដងបាទអញ្ចឹងកន្លែងហ្នឹងគឺជាកន្លែងផ្សងសំណាងហើយខាងក្រោមនេះគឺសុទ្ធសឹងតែឈ្មោះអ្នកដែលគាត់ឈ្នះរង្វាន់ណាហើយឥឡូវខ្ញុំនឹងបង្ហាញបងប្អូនថាតើសន្លឹកឆ្នោតខាងលើនេះបាទ ticket ខាងលើហ្នឹងយើងយកមកធ្វើអ្វីអញ្ចឹងបងប្អូននឹងឃើញកន្លែងនេះគេដាក់ថា prize pool បងប្អូនចុចទៅលើវា
មកបន្តទៀតបងប្អូននឹងឃើញគេដាក់ថាយក ticket part in the draw បាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់មានស្លឹកឆ្នោតគ្រប់ទេវាលោតចឹងទេបាទស្លឹកឆ្នោតដែលយើងអាចផ្សងសំណាងបានគឺទាល់តែមានស្លឹកឆ្នោតចាប់ពី5000ស្លឹកឆ្នោតឡើងទៅនៅពេលបងប្អូនមាន5000ស្លឹកឆ្នោតគឺវានឹងលោតគ្រីសកន្លែងនេះមួយប៉ុន្តែបើបងប្អូនអត់ទាន់មានគ្រប់ទេកន្លែងគេដាក់ពាក្យថា earn ដូចជា earn អ្វីហ្នឹងចង់ភ្លេចដែរប៉ុន្តែកន្លែងហ្នឹងគឺបងប្អូនទាំងអស់គ្នារកស្លឹកឆ្នោតគ្រប់ទៅគឺវានឹងលោតកន្លែងហ្នឹងហើយនៅពេលដែលយើងគ្រប់ម៉ោងគេនឹងធ្វើការចាប់ឆ្នោតហើយរង្វាន់ដែលយើងអាចឈ្នះគឺចាប់ពី$1រហូតដល់រង្វាន់ jackpot គឺ$500បើយើងមានសំណាងយើងអាចឈ្នះចាប់ពី$1 $20 $100រហូតដល់$500បាទអញ្ចឹងគឺទាមទាររយៈពេលគឺ5ម៉ោងបាទគឺ5ម៉ោងគឺកន្លែងហ្នឹងគឺចាប់អូតូតែម្ដងគេដាក់ថា 100% នៃសម្បត្តិរបស់យើងគឺនឹងគេចាប់គេកាត់ direct តែម្ដងនៅពេលគេដល់ម៉ោងចាប់ឆ្នោតណាបាទអញ្ចឹងកន្លែងនេះគឺតើយើងមាន5000ស្លឹកឆ្នោតទើបយើងអាចធ្វើការមកផ្សងសំណាងកន្លែងហ្នឹងបានអញ្ចឹងកន្លែងនេះគឺអត់ពិបាកទេបងប្អូនអរគ្នាគ្រាន់តែយើងស្វែងរកស្លឹកឆ្នោតបានច្រើនទៅហើយចំពោះវិធីនៃការរកស្លឹកឆ្នោតហ្នឹងបងប្អូននៅពេលយើងចូលមកដល់ចំណុចហ្នឹងហើយបងប្អូនអាច scroll ឡើងលើបងប្អូននឹងឃើញហើយកន្លែងគេដាក់ថា earn more ticket អញ្ចឹងបងប្អូនអាចចុចនៅលើខាងក្រោមហ្នឹងកន្លែងណាក៏បានដែរសិតតឹងតែជាកន្លែងដែលបងប្អូនអាចរកស្លឹកឆ្នោតបន្ថែមឥឡូវខ្ញុំសូមបង្ហាញជូនបងប្អូនមួយទៅកន្លែងត្រង់ពាក្យថា finish mission នេះបងប្អូនជួយលើពាក្យថា begin មកបាទបងប្អូននឹងឃើញពីទម្រង់នៃការលេងហ្គេមណាសម្រាប់បងប្អូនថ្មីបងប្អូនចុច like ហ្នឹងមកគឺវានឹងនាំយើងចូលទៅធ្វើការលេងហ្គេមហើយខាងក្រោមនេះជាកន្លែង invite friend បងប្អូនឃើញហើយ invite friend នៅក្នុងទំព័ររបស់ខ្ញុំបានបង្ហាញបងប្អូនអញ្ចឹងបាទសម្រាប់បងប្អូនទាំងគ្នាដែលឃើញកន្លែងនេះបងប្អូនចុច claim វាមកគឺសញ្ញាឆ្នោតនេះគឺវានឹងរត់ឡើងទៅលើដូចបងប្អូនបានឃើញអញ្ចឹងហើយនេះគឺជា link សម្រាប់ណែនាំណាពេលបងប្អូនចុច claim ហើយគឺវានឹង load link ណែនាំរបស់យើងតែម្ដងហើយសម្រាប់បងប្អូនដែលចុះឈ្មោះថ្មីគឺកន្លែងហ្នឹងគឺវា load link ណែនាំជាមុនសិនមុននឹងវាឈានទៅដល់ពាក្យថា claim ហើយនៅពេលយើងណែនាំមិត្តភ័ក្តិគឺយើងអាចធ្វើការ claim បានទឹកប្រាក់ហើយនឹងសញ្ញាឆ្នោតបាន500ដូចបងប្អូនឃើញអញ្ចឹងណែនាំមិត្តភ័ក្តិបានម្នាក់គឺយើងទទួលបាន10សេននិងសញ្ញាឆ្នោតចំនួន500សញ្ញាហើយសញ្ញាឆ្នោតហ្នឹងគឺយើងយកមកសម្រាប់ផ្សងសំណាងនេះឯងគឺយើងទទួលបានយើងសន្សំបាន5000សញ្ញាឆ្នោតយើងអាចផ្សងសំណាងបានម្ដងហើយទឹកប្រាក់គឺចាប់ពី$1រហូតដល់$500អញ្ចឹងនេះគឺជារបៀបនៃការរកសញ្ញាឆ្នោតណាចឹងបងប្អូនអាចចូលមកក្នុងចំណុចពាក្យថា play ខាងក្រោមនេះមកបងប្អូននឹងឃើញហើយពីហ្គេមផ្សេងយើងអាចរកតាមរបៀបទី1គឺរបៀបនៃការបង្វិលកងរបៀបទី2តាមរយៈការណែនាំមិត្តភ័ក្តិខាងលើនេះហើយរបៀបទី3គឺតាមរយៈការលេងហ្គេមបងប្អូន scroll ឡើងលើបងប្អូននឹងឃើញហើយគេដាក់ពាក្យថា game for you ចឹងហ្គេមទាំងអស់ហ្នឹងគឺបងប្អូនលេងទៅគឺបងប្អូនទទួលបានស្លឹកឆ្នោតហើយនៅពេលយើងបានស្លឹកឆ្នោតហើយយើងអាចធ្វើការមើលវីដេអូទៅដើម្បីឲ្យស្លឹកឆ្នោតរបស់យើងគុណនឹង2អញ្ចឹងយើងអាចឆាប់គ្រប់ស្លឹកឆ្នោតដើម្បីយកទៅផ្សងសំណាងបាទហើយបើយើងមានសំណាងកាន់តែល្អទៀតគឺយើងអាចឈ្នះរង្វាន់ធំតែម្ដងឥឡូវទឹកប្រាក់របស់ខ្ញុំគឺបានទៅតែចំនួន$1.35សេនទេហើយទឹកប្រាក់ដែលយើងអាចធ្វើការដកបានគឺចំនួន$10ហើយដើម្បីធ្វើការដកទឹកប្រាក់ចេញពី app មួយនេះបានបងប្អូនគាត់ចុចទៅលើទឹកប្រាក់របស់យើងនេះមកបន្តទៀតបងប្អូននឹងឃើញពីរបៀបដែលគេបង្ហាញយើងថាលក្ខខណ្ឌផ្សេងដែលយើងអាចធ្វើការដកទឹកប្រាក់ចេញពី app មួយនេះបានបាទអញ្ចឹងចំពោះលក្ខខណ្ឌគឺតើតែយើងមានទឹកប្រាក់ចំនួន$10ទើបយើងអាចធ្វើការដកទឹកប្រាក់ចេញពី app នេះបានហើយនៅពេលយើងដកគឺរយៈពេល7ថ្ងៃទើបទឹកប្រាក់របស់យើងគឺវាលោតចូលទៅក្នុងគណនី PayPal របស់យើងបាទអញ្ចឹងយើងអាចធ្វើការដកទឹកប្រាក់ចូលទៅក្នុងគណនី PayPal ហើយ app មួយនេះគឺពិតជាអាចដកលុយបានមែនព្រោះថាមានapp បរទេសច្រើនក៏បានបង្ហាញពីរបៀបនៃការដកលុយពី app នេះផងដែរហើយក៏មានបងប្អូនខ្មែរយើងក៏ដែលគាត់ធ្វើ YouTube ដែរហ្នឹងគាត់បានធ្វើការដកទឹកប្រាក់ចេញពី app នេះរួចមកហើយក៏មានអ្នកដែលគាត់លេងខាងក្រៅគាត់ដកបានរួចហើយដែរជាមួយ app មួយនេះបាទអញ្ចឹងមិនចាំបាច់តែអ្នកធ្វើ YouTube ទេទោះជាអ្នកដែលគាត់មាន friend ច្រើននៅក្នុង Facebook គាត់អាចធ្វើការណែនាំមិត្តភ័ក្តិរបស់គាត់ក្នុង Facebook ក៏គាត់អាចរកលុយបានច្រើនផងដែរជាមួយ app រកលុយផ្សេងឬក៏ app មួយនេះផងដែរបាទអញ្ចឹងចំពោះ app មួយនេះគឺមនុស្សអ្វីច្រើនទេសម្រាប់បងប្អូនអរគ្នាដែលមានចម្ងល់ផ្សេងអាច comment សួរខ្ញុំនៅខាងក្រោមវីដេអូបានហើយចំពោះវីដេអូនេះគឺខ្ញុំសូមបញ្ចប់វាតែប៉ុណ្្នឹងហើយក៏សូមអរគុណដល់បងប្អូនអរគ្នាដែលបានចំណាយពេលតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់បាទអញ្ចឹងខ្ញុំសូមបញ្ចប់វាតែប៉ុណ្្នឹងហើយបាទសូមអរគុណសូមគោរពលា